បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពី app មួយឈ្មោះថា How much does a YouTuber earn បើយើងប្រែមកថាតើអ្នករកលុយតាម YouTube រកចំណូលបានប៉ុន្មានអញ្ចឹងនេះ app នេះមានសញ្ញារូបដុល្លារនិងសញ្ញាព្រួលអញ្ចឹងបងប្អូនចុចទៅលើសញ្ញា app មកនេះជួយឲ្យមកវានឹងចេញរូបដុល្លារសញ្ញាព្រួយនេះបន្ទាប់មកបងប្អូនចុចនៅក្នុងប៊ូតុង search ខាងក្រោមនេះត្រង់ search ខាងក្រោមចុចប៉ុណ្ណឹងឥឡូវថាបងប្អូនចង់ estimate ប៉ាន់ស្មាន channel មួយណាឥឡូវថា channel ខ្មែររបស់យើងគឺ Pro KH បងចង់ដឹងថាតើគាត់រកចំនួនបានប្រមាណតាមដានទាំងអស់គ្នាមកនេះខាងលើបងប្អូនចុចខាងលើមកហើយយើងនឹងឃើញនេះលោក Pro KH គឺ channel របស់គាត់ subscribe របស់គាត់មាន 420k view 37 លាន view 37លាន view video មាន468 video ចំណែកចំនួននេះគេបែងចែកចំនួនទៅជា3ផ្នែកទី1ចំនួនប្រចាំថ្ងៃទី2ចំនួនប្រចាំខែទី3ចំនួនប្រចាំឆ្នាំនេះDaily earning ចំនួនប្រចាំថ្ងៃ Monthly earning ចំនួនប្រចាំខែ Yearly earning ចំនួនប្រចាំឆ្នាំយើងមើលចំនួនប្រចាំថ្ងៃរបស់គាត់អញ្ចឹងនៅក្នុង app នេះគឺបានប៉ាន់ស្មានថាចំនួនរបស់គាត់អាចរកបានចាប់ពី16ដុល្លាររហូតដល់269ដុល្លារក្នុងមួយថ្ងៃប៉ុន្តែក្នុងមួយខែគាត់អាចរកបានពី505ដុល្លារឡើងទៅរហូតដល់8000មានន័យថា8000ដុល្លាររីឯចំនួនប្រចាំឆ្នាំរបស់គាត់អាចរកបានពី6100ដុល្លារឡើងទៅរហូតទៅដល់98000ដុល្លារនៅ 98k មានន័យថា98000ដុល្លារអញ្ចឹងគាត់ស្ថិតនៅក្នុងចន្លោះហ្នឹងគាត់ស្ថិតនៅក្នុងចន្លោះហ្នឹងដែលគាត់អាចរកចំនួនបានឥឡូវយើងចូលទៅក្នុង channel ផ្សេងទៀតថាតើគាត់រកលុយបានប្រមាណឥឡូវយើងចុចបាទឥឡូវបងប្អូនយើងចូលមក channel របស់ WePro Game តើគាត់រកចំណូលបានប៉ុន្មាននេះខាងលើគេគឺលោក WePro Game នេះជាឈ្មោះ channel របស់គាត់ហើយបងប្អូនមើល subscriber របស់គាត់មកមិនធម្មតាច្រើន subscribe របស់គាត់មាន 529k វាស្មើនឹងប៉ុន្មាន529,000 subscriber រីឯជើក្នុង view ក៏មិនធម្មតាដែរ 89m មានន័យថា89លានរីឯ video វិញចំណែកឯ video របស់គាត់គឺ 1.2k នេះវាស្មើនឹង1200 video ជាងហើយចូលមកដល់កន្លែងចំនួនរបស់គាត់ចំនួនទាំង3របស់គាត់គឺចំនួនប្រចាំថ្ងៃរបស់គាត់នេះ daily earning នេះគឺជាចំនួនប្រចាំថ្ងៃរបស់គាត់គឺគាត់រកបានចន្លោះពី19ដុល្លារឡើងទៅរហូតទៅដល់314ដុល្លារក្នុងមួយថ្ងៃអញ្ចឹងវាចន្លោះនឹងអាចថាអាចរកក្នុងមួយថ្ងៃ30ឬ40ដុល្លារយើងអត់វាថាក្នុងកំឡុងនឹងក៏មិនដឹងឬក៏អាចដល់100ក៏បថាបានដែរគឺក្នុងចន្លោះនឹងបើសិនជាគាត់មានអេតរបស់គាត់តម្លៃខ្ពស់គាត់អាចរកបានតម្លៃច្រើនដែរហើយនៅចំនួនប្រចាំខែវិញចំនួនប្រចាំខែរបស់គាត់គឺគាត់រកបាន589ដុល្លារឡើងទៅរហូតទៅដល់ 9.4k ណា 9.4k គឺមានន័យថាគាត់អាចរកបាន9000ជាងណា9400ដុល្លារ9400ដុល្លារក្នុងមួយខែចំនួនប្រចាំឆ្នាំអាច 7.1k មានន័យថា7,100ដុល្លារឡើងរហូតទៅដល់ 114k មានស្មើនឹង 114,000 ដុល្លារអូបើរកបានប៉ុណ្ណឹងមិនធម្មតាទេបងប្អូននឹងចន្លោះមានន័យថាគាត់រកចំនួនបានច្រើន
រកចំណូលបានច្រើនដោយសារតែ rank video របស់គាត់ក៏ខ្ពស់ដែរហើយក៏គាត់ធ្លាប់លេង game នឹងក៏យូរឆ្នាំមកហើយអញ្ចឹងធ្វើឲ្យគេនឹងចូលចិត្តគាត់ច្រើនបាទចូលចិត្តគាត់ច្រើនហើយ video របស់គាត់ក៏ច្រើនដែរ rank របស់គាត់ក៏ខ្ពស់ដែរឥឡូវយើងទៅមើល video ល្បីៗរបស់ channel ក្រៅប្រទេសម្ដងហើយក្រៅប្រទេសឥឡូវខ្ញុំនឹង why channel របស់ PewDiePie ក៏ជុំ PewDiePie ហើយបងប្អូនវាយនេះមក search នេះមក PewDiePie របស់គាត់នេះខាងលើគេហើយខាងលើហ្នឹង PewDiePie ខាងលើគេអញ្ចឹង PewDiePie នេះលោក PewDiePie គាត់ subscribe របស់គាត់ subscriber របស់គាត់80លានហើយហ្នឹង80លានអ្នកជាងហើយហើយបើនិយាយពី view គាត់19 billion ហើយហ្នឹងចូលច្រើនហើយចូលកោតហើយហ្នឹងរីឯ video របស់គាត់3.7k វាស្មើ3000ជាង3700វីដេអូជាងការចំណូលប្រចាំថ្ងៃរបស់គាត់គឺ1.5k ដុល្លារមានន័យថា1000ជាងក្នុងមួយថ្ងៃបាច់1500ដុល្លារឡើងទៅ1500ដុល្លាររហូតដល់25k មានន័យថា25000ដុល្លារឡើង25000ដុល្លារតិចតួចលើសតិចតួចរីឯចំណូលប្រចាំខែរបស់គាត់អាច 47k មានន័យថា47000ពីចន្លោះ47000ឡើងទៅដល់ 754k មានន័យថា754000ក្នុងមួយខែហើយប្រចាំឆ្នាំគាត់អាចរកបានពី 573k ទៅដល់ 9.1 លានចូលមិនធម្មតា 9.1 លានដុល្លារក្នុងមួយខែគឺ PewDiePie នេះគាត់ខ្លាំងរកចំណូលបានខ្លាំងហើយនៅអ្នកផ្សេងៗទៀតមើល 5 minute crafts នៅT-Series ហើយមានក្មេងមួយទៀតដែលរកបានច្រើនជាងនោះទៀតរួចច្រើនចំណូលច្រើនជាង PewDiePie នេះទៀតអញ្ចឹងថ្ងៃនេះខ្ញុំគ្រាន់តែ estimate ប៉ុណ្្នឹងឲ្យបងប្អូនកុំភ្លេចជួយ subscribe channel របស់ខ្ញុំផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីទៀតហើយខ្ញុំនឹងខំប្រឹងស្រាវជ្រាវរកនៅកន្លឹះថ្មីថ្មីទាក់ទងនឹង YouTube ហើយនឹងចំណេះដឹងផ្សេងផ្សេងទាក់ទងនឹងការធ្វើវីដេអូដើម្បី upload ចូលនៅក្នុង YouTube ឲ្យទៅទាក់ទងជាមួយនឹងវីដេអូដែលយើងរកស៊ីនៅក្នុង YouTube ខ្ញុំនឹងខំប្រឹងស្រាវជ្រាវវាដើម្បីយកមកបង្ហាញបងប្អូនទៀតដូច្នេះបងប្អូនកុំភ្លេចជួយចុច subscribe ជាមួយអ្នកមួយបងបាទសូមអរគុណ